ជាបឋមរកជំនួយសួរដល់បងប្រុសស្រីជាគោរពមានខ្ញុំជាអ្នកចិត្តាជាសារិកសាស្ត្រាសម្បាសាខាក្រុមសិរីសុខភាពវិទ្យាជ័យដែលខ្ញុំបានសិក្សាដល់